NCH Honda បាន បង្កើត នៅ ព្រឹត្តិការ បង្ហាញ ខ្លួន ដ៏ អធិក អធម បើក នៅ បទ ពិសោធន៍ តាក់ទាញ ខ្សែ ភ្នែក នាំ ភ្ញៀវ កិត្តិយស គ្រប់ រូប ទស្សនា នៅ សោភ័ណភាព ព្រម ជាមួយ នឹង យាន យន្ត ដែល ត្រូវ បាន សម្រិត សម្រាំង តាម បែប ទាន់ សម័យ ដ៏ កំពូល បាន យ៉ាង ពេញ លិញ សាកសម នឹង ការ ទន្ទឹង រង់ ចាំ ជាមួយ New Honda Dream Series ថ្មី ដោយ ចំណុច ផ្ដោត សំខាន់ ដែល ធ្វើ ឲ្យ ភ្ញៀវ កិត្តិយស គ្រប់ រូប មាន ការ ពេញ ចិត្ត នោះ គឺ ការ បង្ហាញ នៅ រូប ឆោម ថ្មី របស់ New Honda Dream Symphony of Elegance ត្រូវបានរចនារួមបញ្ចូលគ្នាដោយសមាសធាតុដ៏វិសេសវិសាល រួមមាន ពណ៌មាស ផ្លាទីន និង រំលេច ដោយ ក្រឡា ពេជ្រ បង្កើតបាន ជា តែម ថ្មី យ៉ាង ប្រណិត ឥត ខ្ចោះ ដែល ប្រៀប ដូច ជា ចង្វាក់ នៃ ដូ តន្ត្រី ប្រគំ ឡើង ដោយ ឧបករណ៍ តន្ត្រី ដ៏ អស្ចារ្យ លោក បាន គិសរិត ថនាកន ប្រធាន ក្រុម ហ៊ុន NCH Company Limited បាន ឲ្យដឹង ថា New Triple Elegance Stickers Stripe ត្រូវបាន សម្រិត សម្រាំង បង្កើត ឡើង ថ្មី ជា លើ ដំបូង ពិសេស លើស ពី ភាព ទាន់ សម័យ មួយ កម្រិត ទៀត ដោយ ការ រួម បញ្ចូល គ្នា រវាង សរសៃ ពណ៌ មាស ឆ្អិន ឆៅ លាយ ឡំ ជាមួយ នឹង ផ្លាទីន ចែង ចាំង ដ៏ ល្អ ឯក រំលេច ដោយ ក្រឡា ពេជ្រ ល្អ ឥត ខ្ចោះ បញ្ជាក់ ពី កិត្យានុ ភាព ដ៏ លើស លំ និមិត្ត សញ្ញា Dream ច្នៃ ពី គ្រាប់ គ្រីស្តាល់ ពណ៌ ខ្មៅ ក្រូម៉េ ភ្លឺ ឆ្លុះ ល្អ ឥត ខ្ចោះ កំណត់ ពី រស និយម នៃ ប្រណិត ភាព របស់ លោក អ្នក New Prestige Honda Dream Emblem ប្រណិត ឥត ខ្ចោះ ដោយ ពណ៌ មាស ភ្លឺ ចែង ចាំង ពោ ពេញ ទៅ ដោយ គុណ តម្លៃ ដ៏ ឧត្តម ឧត្តម New Splendid Speedometer ដ៏ ស្រស់ ស្អាត គួរ ជា ទី គាប់ ចិត្ត ជាមួយ នឹង ក្បូរ ក្បាច់ ស្ត្រៃ ពណ៌ មាស ចូល គ្នា ជាមួយ នឹង ការ រចនា ម៉ូដ ព្រិល ពណ៌ មាស ចែង ចាំង ដែល មក ជាមួយ នឹង មុខងារ បង្ហាញ ពី ការ ប្រើប្រាស់ ច្បាស់ លាស់ គ្រប់ ជ្រុង ជ្រោយ